那有谁可以吗？这可以。讲真。ក្រោយខ្នងតាំងខ្លួនយើងជាខ្លួនឯងតាំងខ្លួនយើងជាខ្លួនយើងកុំតាំងខ្លួនយើងកុំហាក់តម្រូវឲ្យមកវិញខ្លាំងខ្ចោយសាក់អត់មិនមើលខ្លាំងខ្ចោយគេមិនយោទេខ្ញុំមិនមក